ើយើងក្រឡេកមើលសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនតាមរយៈការផ្សព្វផ្សាយព័ត៌មានពីបណ្ដាស្ថាប័នអន្តរជាតិល្បីៗអាចឲ្យយើងសន្និដ្ឋានបានថាសង្គ្រាមនេះគឺជាការឈ្លានពានរបស់ប្រទេសរុស្ស៊ីទៅលើប្រជាជាតិដែលជាប់សាច់សាលោហិតរបស់ខ្លួនអ៊ុយក្រែនប៉ុន្តែមែនទែនទៅអ្នកសិក្សាវិទ្យាសាស្ត្រនយោបាយអន្តរជាតិនិងអ្នកសិក្សាលើការវិទីដណ្ដើមយកភូមិសាស្ត្រនយោបាយរបស់ប្រទេសមហាអំណាចលោកខាងលិចនិងមហាយៈអាស៊ីទាំងពីរចិននិងរុស្ស៊ីវិញមើលឃើញថាសង្គ្រាមនេះគ្រាន់តែជាឈ្នន់នយោបាយរបស់លោកខាងលិចក្នុងការជ្រៀតចូលដណ្ដើមយកអំណាចពីមហាយៈរុស្ស៊ីដែលកំពុងតែមានឥទ្ធិពលចាប់ពីតំបន់អឺរ៉ុបខាងកើតនិងតំបន់អាស៊ីខាងជើងតែប៉ុណ្ណោះហើយសកម្មភាពក្រុមមជ្ឈមលោកនេះកំពុងរុញច្រានឲ្យមានសង្គ្រាមលោកលើកទី3ប្រសិនបើពួកគេនៅតែបន្តរុញច្រានរុស្ស៊ីឲ្យឃ្លាតឆ្ងាយពីតុចរចាស្វែងរកសន្តិភាពមហាសន្និបាតអង្គការសហប្រជាជាតិក្រុងនឹងបោះឆ្នោតនៅសប្តាហ៍នេះលើសេចក្តីព្រៀងសម្រាញ់លើវិធានការដាក់ទណ្ឌកម្មរុស្ស៊ីឲ្យនៅឯកោសេចក្តីព្រៀងសេចក្តីសម្រាញ់នោះគឺនឹងគ្មានប្រទេសណាមួយមានអំណាចវេតូបាននោះឡើយព្រោះវាស្ថិតនៅក្រៅមហាសន្និបាតដែលមិនស្ថិតនៅក្នុងរង្វង់នៃក្រុមប្រឹក្សាសន្តិសុខឡើយជាមួយគ្នានោះមានការរំពឹងទុកពីក្រុមមជ្ឈមលោកថាសេចក្តីព្រៀងសេចក្តីសម្រេចនេះនឹងក្លាយទៅជាដំណោះស្រាយដ៏សមស្របមួយដែលត្រូវបានមហាសន្និបាតអនុម័តដោយពួកគេត្រូវការសម្លេងគាំទ្រយ៉ាងតិច2ភាគ3តើទណ្ឌកម្មដាក់ឲ្យរុស្ស៊ីនៅឯកោរបស់អង្គការសហប្រជាជាតិនិងការដាក់ទណ្ឌកម្មជាកញ្ចប់របស់បណ្ដាប្រទេសមជ្ឈមលោកអាចនឹងបញ្ចប់សង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបានដែរឬទេសំណួរនេះកំពុងត្រូវបានចោទសួរដោយអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិទូទាំងពិភពលោករួមទាំងពលរដ្ឋកម្ពុជាផងដែរលោកបណ្ឌិតកិនភាប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាធ្លាប់បានប្រមានពីការរួមគ្នាដាក់ទណ្ឌកម្មលើប្រទេសរុស្ស៊ីរបស់ក្រុមប្រទេសលោកខាងលិចនិងបណ្ដាប្រទេសមិត្តសម្ព័ន្ធមួយចំនួនទៀតរួមមានសហរដ្ឋអាមេរិកជប៉ុនសិង្ហបុរីនិងអូស្ត្រាលីជាដើមអាចនឹងធ្វើឲ្យលោកវ្លាឌីមៀពូទីនក្រពុលមុងហើយរញច្រានសង្គ្រាមវៀតទីដណ្ដើមយកភូមិសាស្ត្រនយោបាយក្នុងតំបន់វិវត្តទៅជាសង្គ្រាមលោកលើកទី3បង្កជាវិនាសកម្មដល់មនុស្សជាតិលើផែនដីសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនបានប្រតិកម្មយ៉ាងខ្លាំងពីវិមានអង្គការសហប្រជាជាតិដែលសកម្មភាពនោះបង្ហាញថាពួកគេមិនគាំទ្រចំពោះសកម្មភាពកងទ័ពរុស្ស៊ីកំពុងបង្ហូរឈាមលើកងទ័ពនិងប្រជាជនអ៊ុយក្រែនស្លូតត្រង់នោះឡើយបន្ថែមលើនេះមានសេចក្តីរាយការណ៍ថាមានប្រទេសចំនួន80រួចមកហើយដែលបង្ហាញការគាំទ្រចំពោះសេចក្តីព្រៀងសេចក្តីសម្រាញ់ដាក់ឲ្យរុស្ស៊ីជាប្រទេសឯកោខណៈដែលប្រទេសជាង100ផ្សេងទៀតនឹងត្រូវឡើងថ្លែងពីបញ្ហារុស្ស៊ីឈ្លានពានអ៊ុយក្រែនមុនពេលមហាសន្និបាតចាប់ផ្ដើមបោះឆ្នោតនេះបើយោងតាមមន្ត្រីការទូតដែលចូលរួមក្នុងមហាសន្និបាតបានទម្លាយចេញអគ្គលេខាធិការអូសបោលោកអាន់តូនីអូហ្គូទេរេសបានប្រមានពីផលប៉ះពាល់នៃចំនួនរវាងប្រទេសទាំងពីរនិងជាឥទ្ធិពលលើជនស៊ីវិលដែលអាចក្លាយទៅជាវិបត្តិមនុស្សធម៌និងជនភៀសខ្លួនដ៏អាក្រក់បំផុតរបស់អឺរ៉ុបក្នុងរយៈពេលជាច្រើនទសវត្សរ៍ទន្ទឹមនឹងនោះរបាយការណ៍ឧត្តមស្នងការទទួលបន្ទុកជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិបង្ហាញថាមានជនភៀសសឹកជាង50ម៉ឺននាក់បានភៀសខ្លួនពីអ៊ុយក្រែនទៅកាន់ប្រទេសជិតខាងនៅក្នុងនោះប្រទេសប៉ូឡូញបានភៀសខ្លួនជាង15ម៉ឺននាក់បានរត់ទៅជ្រកកោនខណៈដែលកិច្ចចរចាជុំទី2រវាងរុស្ស៊ីនិងអ៊ុយក្រែនអាចនឹងធ្វើឡើងអំឡុងពេល2ថ្ងៃទៀតបន្ទាប់ពីជំនួបចរចាបាត់ឈប់បាញ់រវាងមន្ត្រីរុស្ស៊ីនិងអ៊ុយក្រែនបានបរាជ័យកាលពីអតីតកន្លងទៅដល់ឡែកនៅថ្ងៃពុធទី2ខែមីនាឆ្នាំ2022ប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបានបង្ហាញអំពីទស្សនៈផ្ទាល់របស់សម្ដេចលើករណីជម្លោះរវាងអ៊ុយក្រែននិងរុស្ស៊ីថាកម្ពុជាចង់ឃើញកិច្ចចរចាគ្នាដោយសន្តិវិធីរវាងគូជម្លោះទាំងពីរដើម្បីស្វែងរកសន្តិភាពហើយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានថ្លែងយ៉ាងដូចនេះថាហើយខ្ញុំយល់ថាมันអាចយកសង្គ្រាមទៅបញ្ចប់សង្គ្រាមបានទេប្រហែលថ្ងៃមុនខ្ញុំធ្វើសភាក្នុងពេលខ្ញុំធ្វើចិត្តតែលើសរុស្ស៊ីក៏មិនអាចព្រួលរំលំអ៊ុយក្រែនតាមកម្លាំងយោធាបានដែរហើយអ៊ុយក្រែនក៏មិនអាចនឹងកំទេចកម្លាំងយោធារបស់រុស្ស៊ីបានដែរអត់បានទេពិតជាទៅមិនរួចយើងលើកឧទាហរណ៍អញ្ចឹងយើងលើកឧទាហរណ៍អញ្ចឹងយើងមិនចាំបាច់ថាប្រទេសក្រៅទេយើងគិតថាខេត្តតាកែវបូកខេត្តកំពតបូកខេត្តកំពង់ស្ពឺបូកខេត្តកំពង់ឆ្នាំង
quay chỗ tư khép cả đào lấy kiểu ai bốn chân được cho quay chỗ được khép cả đào rồi ai quay chỗ ban có bật tay xua tan này ai sụp lắm đúng không kê bao cái chỗ chỗ tư tạm lời chuyện lệch pi của ban chỗ tạm lời chuyện lệch mây của ban chỗ khép cả đào hỏi chỗ mà tăng phải lời chuyện lệch phải ăn mau mau tiếp chỗ khép cả đào phần tay này cho bán ta tam lời chiết cho à chẳng ai bị lời chiết phải làm cái lô máy viêm nơi xoa gặp làng kê hai đỏ rạp na chưa cất con vô thỉ bê đập xong tóp nơi tô đen muôn bê chênh tần nào cầm láng cứ vừa nơi nền cứ thà nơi nền nơi khủng hiểm phần tay nơi bê đai chập ram chô chênh tần nào tây cầm láng xong đôi tiên xài chứ nơi tiền sài dân ngươi na nằm thưa hơi sừng kiềm chlo hai vay và ha cắt chỉ con tầm đó cắt chỉ con trong cổ phong kết tha hồi can cổ phong prau yết đời vị thế đi cổ phong prau yết đời vị thế đi cứ nơi phê đa rô si chô can để chơi cứ cầm lăng top rô si can tay sao rô si mà ai lơ top phi rô si mau แต่สองบานที่ฉันสังเกตเนี่ยกู้นังโอฟลายประสันบารุสีสมไรจิตตุกกองทัพในกรมอุกเรนนังโอฟลายเตยเชียสังเกตชโลมุยได้นังจ้องข้างโฮเชียมรอดไงจังข้างข้างโฮเชียมตลอดไงបន្ថែមពីលើនេះប្រមុខនៃរដ្ឋាភិបាលកម្ពុជាក៏បានសម្ដែងការមិនគាំទ្រឲ្យមានការបំបែករដ្ឋនិងផ្ដាច់ខ្លួនចេញពីប្រទេសណាមួយនោះឡើយដោយសម្ដេចបានបញ្ជាក់ថារឿងនេះខ្ញុំក្រាន់តែបញ្ចេញទស្សនៈផ្ទាល់មិនមែនជាទស្សនៈរបស់អាស៊ានទេមិនមែនជាទស្សនៈរបស់អាស៊ានអាស៊ានបានចេញសេចក្តីថ្លែងការណ៍រួចហើយដោយមានការប្រុងប្រយ័ត្នហើយអំពីនឹងឲ្យមានការចរចាមិនតន់អស់ឱកាសចរចាទេខ្ញុំនៅតែមានការជឿជាក់លើការចរចាដោយមានការធានាឲ្យគ្នាសូមបីតម្សិលមិញដូចជាមានព័ត៌មានដែលបងហៅនំងផ្ដល់មកខ្ញុំគឺប្រធាននៃទៅប្រដីពុទ្ធិនជួបជាមួយប្រធាននៃទៅប្រាំងដោយយោងទៅលើលក្ខខណ្ឌ3យ៉ាងសម្រាប់រុស្ស៊ីសម្រាប់រុស្ស៊ីយ៉ាងការសន្តានាគ្រារវាងរុស្ស៊ីជាមួយនឹងអ៊ុយក្រែនយោងតាមព័ត៌មានថ្ងៃនេះដូចជាការចរចាជុំទី2យ៉ាងណាទាំងពីរនៅតែបន្តចរចាគ្នាបាទនិយាយគ្នាបាទយើងលើកទឹកចិត្តឲ្យមានការសន្តានាគេមិនអាចយកសង្គ្រាមបញ្ចប់សង្គ្រាមនេះបានទេហើយសូមកុំផន់ច្រឡំថាប្រធានាធិបតីឬនាយករដ្ឋមន្ត្រីរដ្ឋចៅស្រុកបើទោះបីជាប្រធានាធិបតីនិងនាយករដ្ឋមន្ត្រីរដ្ឋចៅស្រុកក៏ប្រជាជនអ៊ុយក្រែននឹងមិនសុខចិត្តនោះទេសង្គ្រាមឆ្លប់វាយប្រហារនៅតែកើតមានលើទឹកដីអ៊ុយក្រែនคล้ายទៅជាសង្គ្រាមវិលវល់ដោយរកទីបញ្ចប់គ្មានសាររបស់នាយករដ្ឋមន្ត្រីកម្ពុជាបានបង្ហាញយ៉ាងច្បាស់ពីទស្សនៈនយោបាយសន្តិភាពនិងស្វែងរកដំណោះស្រាយបញ្ចប់ជម្លោះដោយមិនគាំទ្រឲ្យមានការផ្ដោតសភាវុធពីគ្រប់ភាគីពាក់ព័ន្ធជូនទៅគូជម្លោះនោះឡើយចំណែកការស្វែងរកសន្តិភាពនៅតែមិនអាចដើរចេញឆ្ងាយពីកិច្ចចរចានៃគូជម្លោះបាននោះផងដែរដូច្នេះកញ្ចប់តន្តកម្មនានារបស់ប្រទេសប្រចាំលោកនឹងការដាក់ឲ្យប្រទេសរុស្ស៊ីស្ថិតនៅភាពឯកោមិនមែនជាបញ្ហាចម្បងនៅក្នុងការបញ្ចប់ចំនួនរវាងអ៊ុយក្រែននិងរុស្ស៊ីនោះឡើយ។